ហើយដែលថ្ងៃនេះខ្ញុំនឹងលើកយកសន្ទនាខ្លីមួយយកមកធ្វើការបង្រៀនអំពីការតាក់ទងទៅនឹងការដើរផ្សារ Yes goes the market យើងថាទៅផ្សារយើងដើរផ្សាររកទិញដូចជាបន្លែផ្លែឈើត្រីស្អីផ្សេងហ្នឹងអញ្ចឹងខ្ញុំលើកយកនៅចំណេះដឹងខ្លីមួយហ្នឹងដើម្បីយល់ដឹងនិងចេះដឹងទាំងអស់គ្នាបាទដែលនេះយើងមកយល់ដឹងអំពីតួអង្គអ្នកស្រី Linda Miss Linda គាត់សួរថា Can I help you តើខ្ញុំអាចជួយអ្វីអ្នកបានរដ្ឋាឆ្លើយថា Yes I want to buy 3 fish please បាទខ្ញុំចង់ទិញត្រី3 Miss Linda ក៏សួរបន្តទៀតថា What else do you want តើអ្នកត្រូវការអ្វីផ្សេងទៀត What else do you want តើអ្នកចង់ទិញអ្វីផ្សេងទៀត I want garlic please ខ្ញុំចង់ទិញខ្ទឹមស Miss Linda here you are គាត់ក៏ហុចឲ្យ here you are នេះណែគាត់ថាគាត់ឆ្លើយថា thank you អរគុណអ្នកច្រើន Miss Linda ក៏សួរបន្តទៀតថា anything else មានអ្វីផ្សេងទៀតទេគឺថាត្រូវការអ្វីផ្សេងទៀតទេ No thanks ទេអរគុណច្រើនបាទនេះគឺជាសន្ទនាខ្លីមួយឥឡូវយើងអានបន្តទៀតឲ្យថាយើងអានម្ដងទៀត Yes read again Can I help you តើខ្ញុំអាចជួយអ្វីអ្នកបានទេ Yeah I want to buy 3 fish please បាទខ្ញុំចង់ទិញត្រី3 What else do you want តើអ្នកចង់ទិញអ្វីផ្សេងទៀតទេ I want garlic please ខ្ញុំចង់ទិញខ្ទឹមស Here you are នេះអ្នក Thank you អរគុណច្រើន Anything else មានអ្វីផ្សេងទៀតទេ No thanks ទេអត់ទេអរគុណច្រើន Yes អត់មានទេ